អ្នកខ្លុំមើលបញ្ហាព្រំដែននិយាយថាមេរឹកនំគ្រូសហ៊ុនហាក់មិនខ្វាយខ្វល់ការពីបរណភាពទឹកដីទេតែបែរជាសកម្មបង្កើនយុទ្ធសាស្ត្រកំទេចខ្មែរគ្នាឯងដើម្បីពង្រឹងអំណាចបែបគ្រូសានិយមខណៈអ្នកនយោបាយថៃកំពុងធ្វើយុទ្ធនាការជាតិនិយមច្បាមយកកោះគុតរបស់ដូនតាខ្មែរតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអាតនិយាយប្រាប់ VOD នៅថ្ងៃទី19ខែវិច្ឆិកានេះថាថៃកំពុងតែពុះកញ្ជ្រោលធ្វើយុទ្ធនាការជាតិនិយមជំរុញមេរឹកនាំការពីកោះគុតខណៈមេរឹកនាំគ្រូសាហ៊ុននៅតែស្ងៀមមិនខ្វាយខ្វល់ពីបរណភាពទឹកដីរបស់ដូនតាលោកបន្តថាកោះគុតនឹងមានវាសនាដូចកោះត្រល់បើមេរឹកនាំគ្រូសាហ៊ុនគិតតែពីពង្រឹងអំណាចផ្ដាច់ការបំផ្លាញអ្នកប្រជាធិបតេយ្យបណ្ដោយឲ្យបរទេសឈ្លានពានទឹកដីរបស់ដូនតាតាមទំនឹងចិត្តលោកបារម្ភថាបើកម្ពុជាបាត់កោះគុតទាំងស្រុងទៅថៃវានឹងនាំឲ្យព្រំដែនសមុទ្រដ៏ច្រើនរបស់កម្ពុជាបាត់ទៅប្រទេសថៃដូចគ្នាដែរខណៈសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907យកចំណុចខ្ពស់បំផុតនៃកោះគុតជាគោលគឺកម្ពុជាត្រូវទទួលបាន 2/3 នៃកោះគុតឯថៃទទួលបាន 1/3មានការខົບខិតរវាងតកូលហ៊ុននិងតកូលថាក់ស៊ីនហ្នឹងដើម្បីកាត់កោះគុតឲ្យនឹងដែនទឹកសមុទ្រខ្មែរហ្នឹងទៅឲ្យថៃដើម្បីរក្សាអំណាចតកូលហ៊ុនអាចរក្សាអំណាចជាជាងរក្សាទឹកដីយើងដឹងហើយលោកហ៊ុនសែនក៏កាត់ដីឲ្យខ្មែរឲ្យយួនដូច្នេះបើសិនជាលោកហ៊ុនម៉ាណែតកាត់កោះគុតទៅឲ្យថៃហើយនឹងដែនសមុទ្រខ្មែរមួយចំនួនទៅឲ្យថៃនៅពេលអនាគតតកូលហ៊ុននឹងខ្លាយទៅជាជួនក្បត់ជាតិពីចំនួនឯអូកាត់កោះត្រល់ទៅឲ្យយួនកាត់ដែនសមុទ្រហើយនឹងដីគោកមួយចំនួនទៅឲ្យដើម្បីសងគុណយួនដែលយួនលើកបន្ទប់លោកហ៊ុនសែនឲ្យការអំណាចតាំងពីទសវត្សរ៍ទី80មកដល់លោកហ៊ុនម៉ាណែតនឹងកាត់កោះគុតហើយនឹងដែនសមុទ្រខ្មែរមួយចំនួនទៅឲ្យថៃដើម្បីឲ្យថៃជួយរក្សាអំណាចតកូលហ៊ុនតាមរយៈការបង្ក្រាបសកម្មជនបកប្រឆាំងរបស់កម្ពុជានៅថៃហើយនឹងកំអយលោកសំរងស៊ីចូលមកកម្ពុជាតាមរយៈប្រទេសថៃសម្រាប់លោកអ៊ុំសមានអះអាងថានេះមិនមែនជាលើកទី1ទេដែលគ្រូសាហ៊ុនហ៊ានកាត់ទឹកដីទៅឲ្យបរទេសដើម្បីពង្រឹងអំណាចក៏ឡងទៅលោកហ៊ុនសែនធ្លាប់សងគុណវៀតណាមកាត់កោះចង្កោមកោះក្រចកសេះនិងដីខ្មែរតាមបន្ទាត់ព្រំដែនជាច្រើនហិកតារួមទាំងដីផ្ទះលោកហេងសំរិនទៅឲ្យវៀតណាមទៀតផងយ៉ាងណាលោកអ៊ុំសំអាតរំលឹកថាកោះគុតនៅអាចទៀមទាបានបើបរតខ្មែរស្រុះគ្នាដាក់សម្ពាធទៅលើមេរិកនាំគ្រូសាហ៊ុនឲ្យអនុវត្តយន្តការអន្តរជាតិយកតាមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ខណៈកោះគុតភាគីថៃទើបទៅចូលកាន់កាប់នៅឆ្នាំ2010ប៉ុណ្ណោះជាគ្រោះថ្នាក់សម្រាប់បរណភាពទឹកដីហ្នឹងគឺទឹកដីរបស់យើងនឹងបាត់បង់បន្ថែមទៀតជាពិសេសកោះគុតនឹងបាត់បង់ទៅថៃនៅពេលអនាគតហើយដែនសមុទ្រខ្មែរមួយចំនួនហ្នឹងនឹងបាត់ទៅប្រទេសថៃបើគិតពីតំបន់ទូតស៊ីគ្នាហ្នឹង30,000គីឡូម៉ែត្រការ៉េហ្នឹងនឹងបាត់ទៅប្រទេសថៃយ៉ាងហោចពាក់កណ្ដាលនេះគឺ15,000គីឡូម៉ែត្រការ៉េបូកនឹងពាក់កណ្ដាលនៃកោះគុតហ្នឹងនឹងបាត់ទៅថៃដែរនៅពេលអនាគតដោយសារតែគោលហ៊ុនមិនចង់ការពារទឹកដីទុយទៅវិញការពារតែអំណាចណាអញ្ចឹងវានឹងធ្វើឲ្យទឹកដីកាន់តែបាត់បង់ទៅប្រទេសជិតខាងចំណែកប្រធានក្រុមឃ្លាំមើលកម្ពុជាលោកម៉ាណាតនិយាយថាថៃនឹងមិនឲ្យចំណែកពីភាគ3នៃកោះគុតមកប្រទេសកម្ពុជាវិញទេបើមានរងនាំគ្រួសារហ៊ុនចរចាជាមួយភាគីថៃយកតាមកិច្ចព្រមព្រៀង MOU ឆ្នាំ2001លោកបន្តថាជំរឹះតែមួយគត់គឺកម្ពុជាត្រូវប្តឹងទៅតុលាការអញ្ញាកណ្ដាលអន្តរជាតិ PCA នៅទីក្រុងឡាអេដោយប្រើប្រាស់សន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ទើបអាចការពារទឹកដីកោះគុតបានដែលការនេះលោកម៉ែនណាតជំរុញឲ្យមានរងនាំគ្រួសារហ៊ុនត្រូវលុបចោលគម្រោងរកស៊ីរវាងកម្ពុជានិងថៃក្នុងតំបន់កោះគុតស្ដីអំពីប្រេងនិងអូស្ម័ននៅតំបន់ទ្រុស៊ីគ្នាទើបអាចការពារដែនសមុទ្ររបស់ខ្មែរមិនឲ្យបាត់បង់ហើយឥឡូវបច្ចុប្បន្នហ្នឹងបញ្ហាកោះគុតដែលថៃកំពុងតែយកមកធ្វើប្រធានបទក្តៅនៅស្រុកថៃហ្នឹងគេកំពុងតែដណ្ដើមកាន់កាប់ដែនសមុទ្រខ្មែរគេកំពុងតែដណ្ដើមកាន់កាប់កោះគុតដែលកម្ពុជានោះមានសិទ្ធិគ្រប់គ្រង 2/3 ដែរនោះហើយគេកំពុងតែដណ្ដើមគេកំពុងតែដណ្ដើមកាន់កាប់ហើយអញ្ចឹងហើយបានថាយើងដើម្បីកុំឲ្យតែថៃដណ្ដើមកាន់កាប់
បានទាំងស្រុងគឺមានតែរដ្ឋាភិបាលកម្ពុជាត្រូវតែបន្លឺសំឡេងហើយត្រូវតែណាកសាងឯកសារប្តឹងប្រទេសថៃទៅតុលាការអន្តរជាតិជាមួយគ្នាដោះស្រាយរឿងដែនសមុទ្រនឹងឲ្យច្បាស់លាស់ដូចគ្នានេះដែរប្រសកម្មកញ្ញាសូមីតាអះអាងថាគ្រួសារហ៊ុនលែងខ្វល់អំពីបូរណភាពទឹកដីប្រជាធិបតេយ្យឬសិទ្ធិមនុស្សអ្វីទាំងអស់គឺគេធ្វើអ្វីគ្រប់យ៉ាងដើម្បីរក្សាអំណាចផ្ដាច់ការរបស់គ្រួសារគេតែប៉ុណ្ណោះកញ្ញាបន្តថាអ្នកធ្វើឲ្យបាត់បង់ទឹកដីត្រូវហ៊ានទទួលខុសត្រូវគ្រប់យ៉ាងចំពោះមុខប្រវត្តិសាស្ត្របុព្វបុរសខ្មែរនិងប្រជាពលរដ្ឋខ្មែរដែលខំលះបង់ឈាមស្រស់ដើម្បីពពហេតការពារទឹកដីខ្ញុំជាប្រជាពលរដ្ឋខ្ញុំសូមទទូចឲ្យទទូចទៀតឲ្យរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនហ៊ុនម៉ាណែតត្រូវតែប្រកាសទៀមទាធ្វើទៅតាមផ្លូវច្បាប់ដែរមាននៅក្នុងអន្តរជាតិទៅទៀមទាទឹកដីយើងមកវិញបើមិនដូច្នោះហើយប្រវត្តិសាស្ត្រនឹងចាខ្សែស្រឡាយពូជអម្បូរនេះឯងដាក់ទោសទណ្ឌនេះឯងនៅក្នុងចំនួនដែរនេះឯងបំផ្លាញប្រទេសជាតិបំផ្លាញទឹកដីជុំវិញបញ្ហានេះវាឌីនៅមិនទាន់អាចតាកតងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបាននៅឡើយទេដោយទូរស័ព្ទចូលជាច្រើនដងគ្មានអ្នកទទួលតែយ៉ាងណាអ្នកនាំពាក្យរូបនេះធ្លាប់អះអាងថាក្រុមការដឹកនាំរបស់បកកណ្ដាលអំណាចកម្ពុជាមិនបានបាត់បង់ទឹកដីទៅប្រទេសជិតខាងនោះទេហើយដោយសារតែយើងខ្លាចបាត់បង់ទឹកដីនេះបានរារាំងរដ្ឋាភិបាលគណៈបកប្រជាជនខិតខំពិភាក្សាជាមួយប្រទេសជិតខាងដើម្បីបោះបង្គោលព្រំដែននឹងឲ្យទៅជាបង្គោលព្រំដែនរឹងមាំអត់កែប្រែឥឡូវយើងធ្វើបានបង្គោលព្រំដែនជិត 100% ហើយអានឹងដើម្បីអីដើម្បីការពារទឹកដីនឹងហើយយ៉ាងណាក្ដីជុំវិញបញ្ហាកោះគុតនេះសម្រាប់លោកម៉ាណាតយល់ថាកម្ពុជាមិនត្រូវរកស៊ីរួមគ្នាអំពីប្រេងនឹងអូស្មានជាមួយថៃមុនការកំណត់ព្រំដែនសមុទ្រនោះទេតាមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ចែងថាព្រំដែនសមុទ្រកម្ពុជាសៀមដើរតាមចំណុចខ្ពស់បំផុតនៃកោះកុតឆ្ពោះទៅសមុទ្រការកំណត់ព្រំដែនសមុទ្រត្រូវយកចំណុចខ្ពស់បំផុតនៃកោះកុតខេត្តកោះកងជាគោលរួចឆ្ពោះទៅព្រំដែនសមុទ្រតាមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907តំបន់ទ្រុស៊ីគ្នាចំនួន 26,000 គីឡូម៉ែត្រការ៉េដែលកម្ពុជាក្រុងរុកស៊ីរួមគ្នាអំពីប្រេងនឹងអូស្មានជាមួយថៃនឹងដែនសមុទ្រខ្មែរចំនួន 4,000 គីឡូម៉ែត្រការ៉េដែលថៃកំពុងតែកាន់កាប់គឺស្ថិតនៅក្នុងដែនសមុទ្ររបស់កម្ពុជា 100% មួយវិញទៀតបញ្ហាបរណភាពទឹកដីគឺជាអាយុជីវិតជាតិដែលអ្នកនយោបាយត្រូវតែបង្ហាញតម្លាភាពរាល់ការកំណត់ខ្សែបន្ទាត់ព្រំដែនត្រូវមានការឯករាជ្យភាពជាតិបើពុំនោះទេវានឹងបន្សល់ទុកចំនួនប្រវត្តិសាស្ត្រតជំនាន់ដែលជាហេតុបង្កវិនិច្ឆ័យកម្មដល់ប្រទេសជាតិបើតាមមាត្រា55ចែងថាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងឯករាជ្យអធិបតេយ្យភាពបូរណភាពទឹកដីអព្យាក្រឹតភាពនិងឯករាជ្យភាពជាតិរបស់កម្ពុជាត្រូវលុបចោលរាជរដ្ឋាភិបាលកម្ពុជាបដិញ្ញាការពីឯករាជ្យភាពអធិបតេយ្យបូរណភាពទឹកដីនិងអនុវត្តនយោបាយបង្រួបបង្រួមជាតិដើម្បីការពីឯករាជ្យភាពជាតិរបស់កម្ពុជាបន្ថែមពីនេះបើតាមក្រមព្រំប្រទានមាត្រា440ចែងថាអង្គើប្រគល់ឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅដែនដីជាតិទាំងស្រុងឬមួយផ្នែកគឺជាអំពើក្បត់ជាតិត្រូវផ្ដន់ទាទូដាក់ពន្ធនាគារអស់មួយជីវិតខ្ញុំបាទប៉ុលសម្បត្តិ VOD